អញ្ចឹងបើថាជាយបល់ខ្ញុំបាទអីនឹងជាការសុំស្នើនិងសុំអនុញ្ញាតពីអស់លោកលោកស្រីទាំងអស់ដែលក្នុងការបើកបរសូមមេត្តាជួយគោរពនៅស្លាកចរាចរណ៍ឲ្យបានខ្ជាប់ខ្ជួនទាំងអស់គ្នាអរគុណច្រើនអរគុណសម្រាប់ការតាមដានរបស់បងប្អូនទាំងអស់គ្នាខានចេញចម្រៀងថ្មីឲ្យបងប្អូនស្ដាប់យូរឥឡូវនេះខ្ញុំបាទកំពុងតែរកឱកាសមួយសម្រាប់ចេញបទថ្មីអញ្ចឹងប្រហែលជាអាចនៅក្នុងវាឆាប់ឆាប់ដេកដើរស្រមៃឃើញជូនរូបស្រមនឹងនួនអងរួនចិត្តបងរាល់ថ្ងៃមានអូននៅចិត្តជីវិតមានន័យពេលឃ្លាតពីសីអរតីភ័យព្រួយអូនស្អាតដូចទេពកញ្ញាផ្ដិតជាប់នេត្រាអរារាមរេរុញជួយរៀមស្នេហ៍លាក់ចិត្តស្ម័គ្រតែមួយរូបអូនជាត្រួយជួយឲ្យបានស្បាយឲ្យធ្វើមកដេកតែបងយល់ដល់ចិត្តបងឡើយមកស្នេហ៍ស្នងឲ្យបងលាលាយសុំលឹងវេហាបងសាមានគូជាចាយណែប្រដេចត្រានត្រាមិនស្ដីស្នេហ៍អូនខ្លាំងណាស់ប្រលឹងមិនដេចធ្វើមិនដឹងឬខឹងនឹងបងរឿងអ្វីបើរូបនួនអងបងគ្មាននិស័យបងសូមអស់ស្រីត្រឹមតែស្រមមិនដេកទេតាតាបងយល់ដល់ចិត្តបងឡើយមកណែស្នងឲ្យបងលាយលាយសុំលឹងវេហាបងសាមានគូជាកាខាតមិនដេកត្រានត្រាយមិនស្ដីស្នេហ៍អូនខ្លាំងណាស់ប្រលឹងដែលធ្វើមិនដឹងឬខឹងនឹងបងរឿងអ្វីបើរូបនួនល្អបងគ្មាននិស័យបងសូមអោបត្រីត្រឹមតែស្រមសានអរគុណច្រើន។